អាជ្ញាធរសឹកការសម្ងាត់របស់ប្រទេសកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកំពុងធ្វើការវាយតម្លៃទាក់ទងនឹងចំណុចជាក់លាក់របស់គ្រាប់មីស៊ីលយោធាកូរ៉េខាងត្បូងបាននិយាយថាប្រទេសកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលផ្លោងអន្តរទ្វីបឬហៅកាត់ថា ICBM ចូលទៅក្នុងសមុទ្រខាងកើតកាលពីថ្ងៃពុធបន្ទាប់ពីប្រទេសនេះបានព្រមានអំពីសកម្មភាពយោធាទៅលើប្រតិបត្តិការយន្តហោះស៊ើបការណ៍របស់សហរដ្ឋអាមេរិកកាលពីដើមសប្តាហ៍នេះអគ្គសេនាធិការចម្រុះបាននិយាយថាខ្លួនបានរកឃើញការបាញ់បង្ហោះគ្រាប់មីស៊ីលនោះចេញពីតំបន់មួយនៅក្នុងឬជុំវិញទីក្រុងព្យុងយ៉ាងនៅវេលាប្រហែលជាម៉ោង10ព្រឹកហើយគ្រាប់មីស៊ីលនោះបានបាញ់នៅមុំខ្ពស់ដែលហោះបានក្នុងចម្ងាយប្រហែល1000គីឡូម៉ែត្រមុនពេលធ្លាក់ចូលទៅក្នុងទឹកសមុទ្រការបាញ់គ្រាប់មីស៊ីល ICBM លើកដំបូងរបស់ប្រទេសកូរ៉េខាងជើងក្នុងរយៈពេលប្រមាណ3ខែកន្លងមកនេះដោនឡូតថ្នប់ App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបបានកើតឡើងចំពេលដែលកំពុងមានភាពតានតឹងកើនឡើងដោយវោហារសាស្ត្រដ៏តឹងតែងរបស់ទីក្រុងព្យុងយ៉ាងប្រឆាំងនឹងសហរដ្ឋអាមេរិកដែលជាវិធានការមួយដែលបានត្រូវគេមើលឃើញដល់គោលបំណងពង្រឹងឯកភាពផ្ទៃក្នុងនិងការបង្កើតហេតុផលសម្រាប់ការបង្កហេតុអគ្គសេនាធិការចម្រុះបាននិយាយនៅក្នុងសារមួយផ្ញើទៅកាន់អ្នកសារព័ត៌មានថាអាជ្ញាធរស៊ើបការណ៍សម្ងាត់របស់កូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកកំពុងធ្វើការវាយតម្លៃដ៏ទូលំទូលាយមួយទាក់ទងនឹងចំណុចជាក់លាក់របស់គ្រាប់មីស៊ីលប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលដែលស្ថិតនៅក្នុងប្រទេសលីតុយអានីដើម្បីចូលរួមកិច្ចប្រជុំកំពូលរបស់អង្គការ NATO បានធ្វើជាអធិបតីក្នុងកិច្ចប្រជុំបន្ទាន់នៃក្រុមប្រឹក្សាសន្តិសុខជាតិហើយបានប្រកាសពង្រឹងការរៀបរៀងក្នុងកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកលោកយួនត្រូវបានគេរំពឹងថានឹងប្រើប្រាស់ការចូលរួមរបស់លោកនៅក្នុងកិច្ចប្រជុំកំពូលនោះដើម្បីទាញយកការគាំទ្រពីអន្តរជាតិដើម្បីប្រឆាំងនឹងការវិវឌ្ឍនៃការគំរាមកំហែងនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើង។